ហ្នឹងហើយគេស្អាតដែរហ្នឹងហើយស្អាតមិនអន់ណាខ្ញុំមកឆែឆែឆែចប់តាជ័យជ័យយ៉ាងណាទៀតមកខ្ញុំបើស្រាញ់ឆែចាំមកដើម្បីឆែចប់ខ្ញុំអត់ទុនមកណាខ្ញុំបានឆែផងប៉ុណ្ណាអានោះប្រូតចិត្តមកបាយគេដេញខ្ញុំទុនមកខ្ញុំអាគេដេញចាំមកដល់ផៃដេញមកបាយស្រាំអីទៅគេអត់អឺណាទៀតបាយណែប៉ុណ្ឆែម៉ែបានសពោះពោះវិញគេដេញបានដេញកាប់បាច់តែកណ្ដាលទៅយកចាំពោះចាក់ងំព្រៀងទៅយកជានឹងក្បាច់គេមែនទេដែលមានបងជាសំសាអញ្ញាសញោបងបងណាស់ໃສឲ្យខោអាចឆាយចាស់ឲ្យបានណាមិនណែណែគេណែអត់ចាំណែញៀងណែណែណែសៀងណែសៀងបើចោអ្នកស្រីអីអត់ស្រីអ្នកស្រីកញ្ញាមីសមីសីមីស្ទ័រកញ្ញាលោកចាកញ៉ាយកណែរូបស៊ីកញ្ញាស៊ីសៀងថាថាព្រីស៊ីបាទព្រីស៊ីលោកព្រីអូជីស៊ី Lady gentlemen welcome Trisy បើនេះដឹងមកតែគេជាមួយឡើងអូ Trisy បងខ្ញុំភាសាកូរ៉េមិនសូវចេះតែថៃហ្មងបងថៃបើមានរៀនថៃអត់ចឹងចាសវណ្ណីខាត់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 ឆាយកម្ពុជាចិត្តដល់កូនខាត់ដល់កូនរាវហ្នឹងខ្ញុំមិនចេះទេហើយខ្ញុំគេដល់តែខ្ញុំមើលជប៉ុនចេះតែហើយរបស់ហ្នឹងមើលអាជីនឹងមិនតោះហើយមើលខ្មាញ់ទេហ្មងមែនទេបងខ្មាញ់គេឥឡូវខ្មាញ់ចេះការ៉ូអីគេក្រៅ